បាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់រាប់អានទាំងអស់គ្នាឥឡូវនេះយើងមកទស្សនាអំពីការលេងល្បែងប្រជាប្រិយចូលឆ្នាំប្រពៃណីខ្មែរនៅលើវត្តភ្នំហាន់ជ័យដែលមានការដឹកនាំពីលោកគ្រូភ័ក្រក៏ដូចជាក្រុមការងាររបស់លោកគ្រូបានជួយជ្រោមជ្រែងជាមួយនឹងការងារដឹកនាំក្មេងៗលេងល្បែងកំសាន្តប្រពៃណីខ្មែរលក្ខសែងឥឡូវនេះកុំឲ្យខាត់ពេលវេលាយូរសូមរងចាំតាមដានទស្សនាដូចតទៅបាទសម្រាប់វីដេអូល្បែងប្រជាប្រិយលក្ខសែងនៅលើភ្នំហាន់ជ័យក៏មានប៉ុណ្្នឹងទេសូមអរគុណនិងសូមគោរពលាជូនប៉ោយអ្នកទាំងអស់គ្នារោគទទួលទីមានបានកាកាវិកុមតិចតិជុំសុខដុមរមនា